បងប្អូនអរគ្នានៅក្នុងអាទិត្យហ្នឹងខែ5ថ្ងៃ7គឺដល់ថ្ងៃយើងដឹងលទ្ធផលប្រឡងលទ្ធផលប្រឡងសារចនក្នុងសារវិទ្យា program ណាសម្រាប់បងប្អូនរៀន level 2បាក់ថ្មីអញ្ចឹងយើងអាចចុះឈ្មោះមើលតាម website ហ្នឹងទៅហើយមានសាលាយើងចាប់ដើមស្រូតចុះឈ្មោះចាក់ពេញអស់ហើយសម្រាប់បងប្អូនដែលប្រឡងជាប់ឬក៏ធ្លាក់ខ្ញុំលើកទឹកចិត្តឲ្យរៀនទាំងអស់គ្នាហើយរៀនឲ្យតចប់បើសិនជាឆែកទៅឃើញលទ្ធផលជាប់ឬធ្លាក់យើងរៀនភាសាទៀតទៅសម្រាប់វគ្គ2ហើយឥឡូវមានសាលាសម្រាប់ចុះឈ្មោះឲ្យបងប្អូនចូលទៅមើលនៅក្នុង website សាវេក្នុង program ហ្នឹងទៅយើងមានហើយឥឡូវដូចជាខែ5ថ្ងៃ9បងប្អូនអាចចុះឈ្មោះរៀនបានទាំងអស់គ្នាខែ5ថ្ងៃខែ5ថ្ងៃ9នេះតទៅយើងចូលទៅហើយយើងចុះឈ្មោះរៀនទៅហើយខែ5ថ្ងៃ7យើងដល់លទ្ធផលប្រឡងជឿទៅខុសតែ2ថ្ងៃទេហើយការរៀននោះមានទាំង online និង offline ហើយមានទៅទាំងរៀនផ្ទាល់ហើយនឹង online ហ្នឹងមានដូចជាការរៀនមានសៅរ៍អាទិត្យថ្ងៃអង្គារថ្ងៃពុធហើយមានតាមថ្ងៃដែលបងប្អូនរើសមកទៅពេលណានេះពេលហ្នឹងទៅអញ្ចឹងណាOK មានតែប៉ុណ្្នឹងទេbye bye.